Bà mình nhà lúc nhận từ phía sở tài này mình về lại, nhưng mà sau mà hết cũng được. Và còn nhưng sau mà mình đang
success, you know, as you grow in life, it pleases me a lot. Like yang paling yang nangilid pun memang one. Mungkin kau ingin tahu yang betul sama Michael dalam, tetapi kalau tahu bahwa yang Bombera yang di dalam ke retirement, so kita tahu mana yang mau dengan so. សូមមានទីដារនេះជាមួយមួយដំណាក់កិច្ចការសំខាន់ Kenong kaika beli kam cibut kenong perputus sasana pong hai kaika ngia fuka no kang kau kerumpun pong no kenong kaika seng cibut pip rusa pong bocna hai tang kaika cibut pip nong rusa tang kaika ngia robot rup tol no kerumpun kedai hai nang kaika ngia sengkum perputus sasana ban cibut pia yang ngia nyik bocna kenong fai ne jeng ngia nokang. ដោយពេលវេលាកូវីដមិនបានធ្វើអធិកថមទេប៉ុន្តែជាសម្ដានអចិត្តដ៏ស្មោះត្រង់ដ៏អភិជាតអំពីព្រះសង្ឃនិងកម្មការយើងសម្ដែងនៅកតញ្ញូកតាវេទីដ៏ជ្រាលជ្រៅចំពោះគុណបំណាច់នៃរបស់ថាព្រះបងស្រីតាំងពីបើតែបានថាឧបត្ថម្ភវត្តក៏ប្រវត្តស្ថាបនាវត្តនឹងជាពុទ្ធសាសនិកផងជាឧបាសិកាដែលកាន់ពុទ្ធសាសនាផងក្នុងឱកាសនេះ So Phnom retirement day award is happy retirement, Mrs. Thidanu. We wish you a relaxing retirement filled with fun, happiness. I knew the time did volunteer. ខ្ញុំសូមគោរពព្រះអង្គខ្ញុំសូមជម្រាបជូនដល់លោកមេនីសនៅនេះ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 ន
ង្ឃគណៈកម្មការយើងតំណាងដើម្បីជួនជាពវិញ្ញាបនបត្រសរសើរកិត្តិយសគុណសម្បត្តិដល់ថ្លៃថ្លាចំពោះពុទ្ធសាសនាចំពោះវត្តអារាមនោះទុកជាអនុស្សាវរីយ៍ណាអ្នកនៅតាម Facebook ខ្ញុំចង់និយាយឲ្យ clear និតឡងវេរ៉ាហើយនៅមានទីណាក៏មិនមែន retire ពី Wat Minister Ramsey ទេខ្ញុំចង់ដឹងI got retired from the Kami Kore. I just want to be clear. Huh? Yeah. I said that would be clear, but someone will beអាចារ្យបាក់ទៀតចំពោះមុនសូមអធិស្ឋានខ្ញុំណាយខ្ញុំ
Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. ไตรสังไตรจะอาเรสมัยเพียงดอนเนี่ยปาตุปาตุปา
Thank you.
ពីបងវិរៈហើយនិងជារីជីវិតទៅជួយមកដែរណាតំណាងឲ្យក្រុមឯបាទអរគុណច្រើនកម្មវិធីគាត់បានមុខដំណែងគាត់ជាលេខាធិការទី1ទី2អញ្ចឹងហ្នឹងកថាកិច្ចប្រជុំរបស់បងរៀនទៅយើងគឺបានកើតឡើងជារៀងរាល់ខែតែថាហ្នឹងទីតួទៀតហ្នឹងពេលតែចឹងហើយគឺជាកថាមួយដែលធ្វើឲ្យ វត្តអីសារាមយើងដែលក្រុមតាតំណពលគ្រូចៅការនឹងគឺមានការចម្រុងចម្រើនហើយយើងពិភាក្សាគ្នាអំពីកិច្ចការផ្សេងៗចឹងទៅអញ្ចឹងថាសូមអរគុណច្រើនណាស់អស់គ្នាបានជួយប៉ុន្តែនៅមកខំខ្ញុំហ្នឹងថ្ងៃនេះអត់បានជួយមកទេខ្ញុំមកទីដើមគាត់ជួយមកដល់ថាបងខំអត់បានជួយមកដល់ខ្ញុំពេកខកចិត្តតែណាពីព្រោះ ជាកិត្តិយសរបស់បងធីតាណាស់ណាបានជួយមកមកខ្ញុំប៉ុន្តែយ៉ាងណាក៏ដោយក៏គាត់ស្ដាប់លឿនហើយគាត់ហើយជាស្ដាយដែរព្រោះគាត់ថាលឿនថាកង់អីឡំបៃកង់បាទអូខេអូខេហ្នឹងហើយអរគុណដល់សូមគិលបងធីតាអរគុណដល់លោកធីតាជាដំបូងខ្ញុំបកកាលណាសូមការអរគុណពុទ្ធករសំ ជាទីរដ្ឋការនៃមហាវិទ្យាល័យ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 មហាវិទ្យាល
ខ្ញុំកាណាមានសេចក្តីសោមនស្សដែលតើរំភើបទៅទៀតតែចាំហើយនិយាយចែកជួយយើងញ៉ាំដែរណាសូមបណ្ដាកាលនៃក្រុមសិស្សនិយមថ្ងៃនេះជាទូរំភើបខ្ញុំកាណាសូមថ្លែងអំណរគុណដល់ព្រះគ្រូចែកសិកាព្រះទីពលីនំសាងដែលលោកមានប្រាជ្ញាឆ្លៀសវៃក្នុងការលើកទឹកចិត្តដល់ពួកខ្ញុំកាណាទាំងពីរសាពិតមានអស់លោកលោកគ្រូលោកអឺដែលគាត់បានរៀបហើយមុនគាត់ដោយសារកិច្ចការផ្សេងប៉ុន្តែឥឡូវនេះថ្ងៃនេះគឺថាជាកិច្ចមួយដែលថ
That's my excuse for them. Tại tôi nhớ năm hai thì ai chơi nhờ vào là một viên nhỏ một tí tiền người ta và bà hai thì nhất tiền càng lên cuộc cả con tay càng nang cả giang nang cả đau con càng đang nơi để nâng chất hạ tôi chỉ biết to big family là con ông chất nhóm cả nào hai cơ sông ở con bon và ôn ôn môi lại on nè tôi chỉ ba một cái đây mình ba một cái đây là thả sông អរគុណហើយក៏ថ្លែងអរគុណដែលការតាមយើងធ្វើការជាមួយគ្នាយើងបានមានចិត្តសន្តោសគ្នារវាងគ្នាទៅវិញទៅមកហើយធ្វើការតរមិនមានការបច្ចាំគ្នាគេថាទៅវិញធ្វើឯងបានធ្វើទាំងអស់នេះគឺជាគំរូមួយដ៏ល្អហើយក៏សូមឲ្យគំរូនេះនៅតែមានជាប់ក្នុងចិត្តអរគុណអរគុណមួយទាំងអស់តរៀងទៅចា៎ពីព្រោះ បងយើងមិនមានចិត្តចឹងទេយើងមិនអាចបានធ្វើប្រសិទ្ធទេនៅគឺថាការក្នុងវត្តយើងគឺមិនអាចរីកចម្រើនទៅមិនតែក្នុងធម្មនីចឹងខ្ញុំធ្វើការធម្មនីទូទៅទេប៉ុន្តែអាចពេលឡៃឡៃអូនធម្មនីសូយើងទាំងអស់គ្នាយើងដឹងហើយធ្វើការទាំងកើតយូណូសុំឲ្យយើងរីករាយប្រាក់ខែមិនជាឆានទេជាឆានទេប៉ុន្តែយើងសុំឲ្យចិត្តនឹងធ្វើយើងធ្វើដោយពេញចិត្តដូចនៅក្នុងវត្តយើងចឹងដែរ ខ្ញុំកាត់ណាស់ថាសុំវិញទីចុះមិនមែនថាវិញអេច្រើនប៉ុន្តែក្នុងនៃតែនៅក្នុងចិត្តប្រធមដែលសុខស្រួលរីករាយពីបងប្អូនទាំងអស់គ្នាទោះជាយើងមានតែមិនមែនប៉ុន្តែចិត្តយើងនៅតែសុខភាពជាខ្លាំងមួយប្រងផងផងផងអូនអស់ដែលបាននៅតែមានសុខភាពជាខ្លាំងក្នុងការជួយវត្តយើងនេះពីព្រោះ អ្វីដែលយើងធ្វើទៅគឺសិទ្ធិជាបុណ្យជាកុសលហើយក៏ជាកិត្តិយសហើយក៏ជាពេលដំណើររបស់យើងនឹងសម្រាប់កូនចៅជំនាន់ក្រោយទាំងអស់គ្នាហើយយើងធ្វើទៅបានជោគជ័យកូនចៅយើងទាំងអស់គ្នាក៏មើលទៅឃើញអ្វីដែលជាជោគជ័យទាំងអស់គ្នាយ៉ាងណាចាហើយខ្ញុំសប្បាយហើយក៏សូមឲ្យបន្តចិត្តសុភាជាខ្លាំងបន្តទៅទៀត លើកឡើងទៅយើងថាមានបញ្ហាអីដែលថាជាពិសេសសុខភាពហើយយ៉ាងណាក៏ដោយខ្ញុំមកកាលណាប្រសូមគេនឹងថាសូមរក្សានូវសុខភាពទាំងប្រសងទាំងបរិស័ទទាំងអស់គ្នាទៀតសុខភាពនឹងសំខាន់ណាស់ព្រោះតែយើងមានអីមួយដែលមិនប្រកបដីគឺថាយើងមិនបាយបំពេញការងារអីថាបានថាជោគជ័យនឹងកន្លែងណាមានថាគិតថាកូនបងចប់ជួយកាលណាមិនទាន់មានដូចថា ตรงไอ้ได้เรียนสุขภาพนะจ้าจ้าสมโพธิ์พลีสเตย์เฮลธีสเตย์เซฟแอนด์สเตย์สตรองโอเคแธงค์ยูโซมัชจ้าสมโพธิ์ทุกคนทุกประการเกียรติยุคคณะสุขะคนละสมมีความต้อนอมองค์ครบๆเนี่ยทั้งอ้อนะเอฟรีวันกู๊ดกู๊ดโอเคแธงค์ยูจินาฟอร์เดอะเวรี่เกรทดีไซน์เฮียร์แธงค์ยูโซมัช I mean everyone, okay? Everybody in my heart is everybody. Even I don't say your name, but I you know wish everyone, okay? ហើយចាញ់ខ្ញុំមានសំផតរូបមួយមានអីបានមួយយ៉ាងណាអូខេមានសំខាន់ណាស់មកជួយគឺរត់ចូលកន្លងគេទៅចាំតែយើងសំខាន់អត់ចាំខ្ញុំចាំបានខ្ញុំចង់បានទេតែពេលហ្នឹងខ្ញុំកំពុងទៅខ្ញុំយកទៅពោលខ្ញុំសាច់ជាតិណាយកទៅពោលប្រវត្តិសម្ដេចជួនណា